អូយ៉ាងណានៅតែមិនសមរិនអើយទ្រង់ខ្ញុំមករៀងរៃស្រងតែសមបងក្រៅតែបែងដងកែច្នៃក្នុងចិត្តអងអ្វីសំខាន់អូនធ្វើអ្វីគួរដឹងគុំផោខ្លួនអើយអូនជុំលេងល្បែងបងប្អូនខំជ្រើសហួងអងហើយបងជុំលេងប្រកាន់សំខាន់គឺស្នេហ៍អងមានសៃគុំធ្វើដូចមានចិត្តគុំគិតផ្ដើមជាថ្មីល្បែងស្នេហ៍លេងប៉ុណ្ណឹងល្មមហើយលើអូនធ្លាប់ដើរនៅល្អនៅឡើយយ៉ាងណាក៏បងមិនរំខានអូយស្នឹងស្នើដូចមុនបងធ្វើមិនសមមិនអើបងខំទៀតបានសៃសាវាចិត្តងងើសាមានក្រុមក្រនណឹងហើយសំរាប់បងបានស្នេហ៍លេងប៉ុណ្ណឹងល្មមហើយលើអូនធ្លាប់ដើរនៅល្អនៅឡើយយ៉ាងណាក៏បងមិនរំខានអូយស្និនស្នាដូចមុនបងធ្វើមិនសមមិនអើបងខំទៀតបានស្នេហ៍នេះសៃសាវាចិត្តងងើសាមាក្រុមក្រូននឹងហើយសម្រាប់បង